ស្រួលម៉ែអូសូមផ្ដល់ជំនួយអបអរសាទរនឹងរៀបរៀបស្នាដូចតទៅបាទកូនចៅស្រីស្រីបើនឹងរកប្តីឲ្យរកមាត់ឆែបប៉ិនខ្វាក្តាមប៉ិនជីកកែបយកប្តីមាត់ឆែបច្រើនមានរាសីកុំយកប្តីស្អាតពេកខ្លាចរងទឹកភ្នែកព្រោះគេមានស្រីបាយផ្ទះចេះតែភ្លេចដាច់យប់រាល់ថ្ងៃពេលនោះទើបស្រីនឹកឃើញមាត់ឆែបលាញ់ប្តីស្អាតពេកនាំកម្មពីអីជីជីសំថនប៉ោះមើលថោអៀកកោថោអីណាលេណារកអានចៅក្មួយឬអើយប៉ិទៅផ្សារយូរទេវ៉ៃអញអាហេឡូអូចាហើយកាន់សិល5ចាំសិល8មិនសម្លាប់កាត់ទេប្រពន្ធទិញអីឲ្យហូបអីហូបនឹងជីវើយសัตว์ទាំងឡាយទៅឃើញខ្ញុំដាស់អូជាខ្ញុំមិនចង់លេងខ្លួនឯងសាច់ខ្លួនឯងទៅវិញអូណូខ្ញុំមិនចង់ជន់សម្រាប់ជីវិតសត្វឡើយសូម្បីតែស្រមោចកុំកុំឯងកុំខ្ញុំកាន់ផងតានេះយប់នេះខ្ញុំបាច់ជាស្ទះអញ្ចឹងបាច់ជាស្ទះផ្លូវនោះខ្ញុំកាន់ធွာកាន់អាសូម្បីស្រមោចមួយខ្ញុំមិនចង់សម្លាប់ដែរណាឯងឲ្យទៅផ្សារបានអីខ្លះមើលមើលហេវនេះមកព្រឹកក៏ចាំឯងទៅផ្សារយប់ពេកនេះវិញបានអីឯងឲ្យយើងចូលផ្សារជ្រើមគេទីពោះនោះគាត់តែខ្ញុំចូលផ្សារគាត់តែឃើញគេលក់សត្វរស់រស់នោះខ្ញុំមិនហ៊ានទេគាត់និយាយសត្វរស់របស់ខ្ញុំកាន់សិលខ្ញុំក៏កាន់ធွာកាន់អាដែរនេះសាយតើគាត់អីបែរអញថាអញថាហើយកុំឲ្យជន់ពេកអាក្រូចអាអ្នកនៅក្នុងនោះសោចធ្វើបានអីគេយប៉ែនេះវើយសាធុអ្នកមោទស័កអីហ្នឹងអើយអូយបាបកម្មបាបកម្មអ្នកមោទស័កភកវៈតោត្រីរោះត្រីឆ្ដោស្លមកជូកសាំងអ្នកមោទស័កភកវៈតាំងត្រីឆ្លូនឆ្លៃឆ្លាំងអង្គលក់ទឹកត្រីអ្នកមោទស័កភកវៈតាងៀតក្បាលត្រីប្រាស្លក្បាស7ខ្ចីនៅមោតតៈតកវតីណែបើបានត្រីតម្រៃចំហុយមកសួរអូណូឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ហើយទៅឯងស្គួតទៅប្រៃសិល8ហើយមកទិញត្រីមកច្រឡំមកឯងសិល8ហើយខ្ញុំហ្នឹងអ្នកកាន់សិល10ហ្នឹងឥឡូវអាណាហ៊ានហើយឥឡូវធ្វើម៉េចឥឡូវធ្វើម៉េចកូនលើតែ2ដល់3ឯងយកទៅតៃសាក់ទៅហេឯងនឹងឯងវាយទៅអូយអូយបាបកម្មបាបកម្មហើយចុះឯងតិចមកធ្វើអីចុះឯងថាឃ្លានណាស់ឃ្លានណាស់មិនចាំមិនបោះឡានចិនទៅហើយទៅអូគាត់តែនិយាយអូយគាត់តែនិយាយប៉ុណ្ណឹងអូយទីហោគាត់និយាយប៉ុណ្ណឹងនៅរូបគាត់ទៅមើលមាត់ហោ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 ខ្ញុំដឹងធ្វើម៉េចទេឲ្យហៅកូនមកកូនឥឡូវយើងធ្វើវាយដោយអចេតនាធ្វើភ្នាក់អីទៅគេថាការសម្លាប់ដោយចេតនានិងការនឹងដោយអចេតនាវាខុសគ្នាដោយចេតនាគឺបាបធ្ងន់ធ្ងរណាស់ព្រះប្រោសមិនរួចទេតែបើដោយអចេតនាអាហ្នឹងគេអត់ប្រកាន់តោះអស់ដំណើរអីទេអាអញ្ចឹងយើងធ្វើច្រឡំមកអញ្ចឹងទៅយើងធ្វើដោយអចេតនាបាញ់ឯងចាក់ខ្ញុំមកឯងចាក់ខ្ញុំមកមោតស័កភៈកវៈថាយប់ទៅធៀមអើយបាបកម្មមកនិយាយអញ្ចឹងឯងខ្ញុំខ្លាចបាបណាសកេកម្មេចរូបេគិតគេអញ្ចឹងអូយខ្ញុំព្រឺតវៃអចេតនាបាបកម្មបាបកម្មអច
េតនាទេបានាតិបាតាវេរមណីសខាបទាំងសមាធិយាមិចេតនាជាហេតុវាចកិរិយាធ្វើសັດដល់កន្លងគឺសម្រាប់ស្អីយកយកអូយបែបនេះអូយអឯងនោះព្រឺបៃញាក់អូយបានឯងងាប់ហើយងាប់ហើយតួនងាប់ហើយនៅហោមហោមហើយឯងណាអូយឥឡូវឯងចាក់មួយទៀតណាមួយទៀតបើហើយមកងាប់ហើយនៅហោមហោមហើយណាឥឡូវឯងចាក់បើហើយមកចាក់ងាប់ហើយងាប់ហើយអត់បានចាក់ផងហាធ្លាក់រក់ព្រះឯងទៅអេឯងមិនចាក់ម៉េចហ៎អត់បានចាក់ទេតែប្រជុំចាក់ដល់ងាប់មកហ៎អឺទៅលើនៅរួយគ្នាទៅចរញាស្រីទៅយកប្តីនៅរួងស៊ីដីស៊ីភួងទៅយកប្តីមករួងនាងគិតត្រូវហើយអ្នកមុតតស័កងោស៊ីអ្នកណាសាងអ្នកនោះទទួលស៊ីទាំងអស់គ្នាអឺតែដល់បាយដល់ស៊ីអីអឺនិយាយរឿងដាំបាយផ្លេចតែអង្គមកអើយណែយកត្រីទៅធ្វើខ្ញុំទៅទិញអង្គអេមិនបាច់ទេឥឡូវអង្គឥឡូវគេចាំបាច់ទៅទិញដល់កន្លែងទេតាមទូរស័ព្ទគេដឹកដល់ផ្ទះហើយបានលេខពីណាទេនេះអង្គខ្មែរបណ្ឌិតនេះតេរើងដឹកដល់ផ្ទះភ្លាមលេខម៉ាន012 500 400 012 500 400 អង្គខ្មែរបណ្ឌិតឥឡូវបងបងខាងអង្គខ្មែរបណ្ឌិតបងអោះបាទបាទជួយជួយដឹកអង្គខ្ញុំ25គីឡូមកដឹកដល់ផ្ទះឥឡូវបងមកឡើងមកសុំអរគុណបាទអូមានសេវាកម្មដឹកដល់ផ្ទះអ្ហ៎បាទលឿនណាស់ឯងណាតែគ្នាមកគ្នាអត់គីឡូត្រឹមត្រូវរបស់គេអង្គខ្មែរបណ្ឌិត012 500 400ស្រួលដែរអាយ៉ាអង្គមែនសំទួរៀងយឺតតិចងាប់យឺតតែរើក្រាក់ស័ព្ទដល់លើសំទួរឲ្យចាំលឿនប៉ុណ្ណានេះពីមុនយើងខ្មៅឥឡូវសាច់ស្អាតហើយស៊ីអង្គត្រូវអូហើយក្រែមលាបស្អាតម៉េចលាបក្រែមស្អីលាបការពារហានិភ័យអត់ទៅមកចៅចៅក្រៃមកហើយអង្គុយដឹកហៅភ្លាមដឹកបានភ្លាមភ្លាមហ្មងដើម្បីយកចិត្តអតិថិជនចឹងហើយខ្ញុំក៏មកតាំងពីព្រលឹមជួយយកទៅដាក់ចក្រានឲ្យតិចហេតុកណ្ដឹងចាំបងអរគុណចាំយកក្រៃអញ្ចឹងខ្ញុំទៅដាក់បាយណាហៅកូនចង្កឲ្យខ្ញុំផងឯងប្រាប់លេខទូរស័ព្ទតតផងខ្ញុំដាច់តែតែតែឯងទៅអើយអ្នកមោតាសាគេទៅសម័យឥឡូវស្រួលតែទៅគាត់តេរឹងក្រឹកដល់ផ្ទះច្បាច់ទៅទិញផ្ទាល់ទៅអីសពថ្ងៃនឹងមានកូន3នាក់សិតតាកពូលកូនអា2នោះញោះតាប្អូនជុំរាល់ថ្ងៃមិនដឹងនិយាយស្អីវាតិចតិចប្អូនជុំតិចប្អូនជុំអើរៀនធរៀនអាទៀតណាញ៉ៃអំពីតាជូជង់ងយវ៉ះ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 នាំនាងយអមតិតាអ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 ាដើរកាត់ព្រៃព្រឹងសាងងមកអើយអីស្អីពួកឯងហ្នឹងហ៎អីស្អីពួកឯងអូម៉ៃឡូវម៉ៃដាលីនLishy, you're last right with blah and fall. Ooh, ah! មួយថ្ងៃមួយថ្ងៃលើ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 ដល់ស្អីពួកឯងទេហើយបងអូនទៅណាបងអូនអាយ៉ាអាយ៉ាហើយទៅដល់កូនហើយទៅកូនបើអូយកូនឲ្យទៅ8 10ទៅយំអីយំខ្ញុំយំកូនគេហើយវាយធ្វើបាបប្អូនទេបងអើយហ៎ឥឡូវហើយបងឥឡូវហើយអញអ្នកធ្វើបាបខ្ញុំអត់ដឹងទេនេះលោកប្អូនអលហា
បងខ្ញុំវាវាខូចចិត្តរឿងអត់បានអាចយហ្នឹងតែញ៉ាំអូទឹកទៀតអាបអូបងយំមកមកអត់មកអាចយទៀតកូនរត់ទេកូនឯងស្អាតបានចយទេកូនកូនមិនទេកូនស្អាតណាស់បាទជប់លីឡាលីឡានេះទេបងជប់លីឡាណាគេជិះចង់ស្រួលណាគេណាគេបងរាជិមបាយទូសាបាហើយអីជូអាជូស្រុំមកកញ្ញោខ្លុកទៅហើយយកបងយកធ្វើប្អូនជុំទៀតហើយកូនឯងស្អាតតែមិនស្អាតយកយកប្អូនទៅទៅដូចជាមួយអាជីមទៅដូចមកអាជីមអត់មានយកជីមទេអូនណាមកងឹមមកមកមួយមកកូនយកអាជីមប្រាក់លុយកុំទៅអាជីមនិយាយដូចខុសហើយអត់ទេអត់ឲ្យយកអាជីមទេអើយយកតែចេកអញឆ្លល់ឲ្យញ៉ោះអូនមិនឆ្លល់ពួកឯងដល់ហើយនេះហ៎អូយអូនអើយខ្ញុំនិយាយលេងណាតែមួយជុំជុំណាមកម៉ាំជុំជុំណាណាមកខ្ញុំខ្ញុំតែខ្ចប់ខ្ញុំខ្ញុំបាក់កន្តតតតតតញ៉ោះអូនពួកឯងស្អីគេដល់នោះមកឈុតទៀតមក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 ចេញមកចាប់អារម្មណ៍ជាមួយស្អីគេអាចជីមអីហើយតែគាត់ចាស់ហើយចាស់ហើយកុំញោមបងត្រៀមកម្រងຕົកឲ្យអូនឯងហើយតែមួយគត់គឺអាចុយអាចុយអាចុយបាត់មកអាចុយពួកអានរូបហើយធ្វើបាបអូនមែនហ៎អីពលកំយំចេះរកអីទៀតថាឈាមប៉ុណ្ណឹងបានអត់ហើយរកអីទៀតឆ្លើយណាស់ឆ្លើយអូនយំមកកំយំកំជឿតាមកំជឿតាមអាបងគ្រឿងហ្នឹងអត់បញ្ចោតទេអានឹងមកឈុតទៀតហ៎កំជឿតាមគាត់ទៅជឿតាមបងចើមកខ្ញុំចាំអត់ប្រាប់កូនទេណាកុំមកងាយលេងនេះណាមកបួងដើសិនវាយនឹងប្រងកោផុតទៅកាច់ផុតលឹមទៅកាច់ផុតលឹមអញវាយឲ្យប្រងអូយជុំអូនណាអូនអូនឯងណាអឺលីយងចេអើយតែតែសំកុំលីយងចេលីយងចេលីយងចេស័កសមណាស់ប៉ុន្តែលីយងចេគេនៅក្រៃមកមរួចយកចុយតដែរចុយអើមទៅកាច់ពត់នេះអាចុយអើមកាច់ពត់កុំអញវាយអញវាយធន់ធន់ទៅកាច់ពត់នេះអញវាយអើហាលោកអពុកចង់សម្លាប់កូនហ៎យកលឹមកូនប៉ាវាយប្អូនកូនណាទៅកាច់ពត់មកអញប៉ាវាយឲ្យកូនកុំលេងណាកូនណាណានលេងអង់គ្លេសបើទៅកូនណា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 អើកុំបោកបាក់ចូលបាក់ឡើងចង់ប្រអមរិកកាំងឡាឲ្យអស់យកចេះអស់យកទៅចេះបោកចេះឆែកទៅវ៉េសិចឯកសារសัตว์ឡូវទីបើឯកសារសัตว์ទេអញឡូវហ្នឹងចាំឲ្យវាយវាឲ្យកូនណាកុំយំពុកនេះពុកនេះនេះហងងាប់ទីពួកអានឹងវាឆ្កួតវាអញយកប៉ុណ្្នឹងវាយហើយហ្នឹងបាទវាយហ្នឹងឆាប់ឈឺវាយបាទណាថ្ងៃក្រោយនេះបាយខ្នងនេះបាយខ្នងបាយខ្នងបាយខ្នងបាយត្រោបាយត្រោបាយត្រោបាយខ្នងមកនេះឲ្យបងអូនមើលថាអាកូនឆ្វេងញ៉ោះបងអូនដល់ឯងបើអឺរៀងអើយអើយយកពួកអានេះគូតាន់នេះអើយអើយបាយកដោបបាយកដោបឯងពួកឯងឥឡូវគូតជ្រុកអើយខ្ជូតស្លាប់អើយអើយរៀងអើយហូបកដាបាយវាអាយកូនបាយវាអាយកូនពីមុខនេះសាយក៏ទុកចាស់ឲ្យបាយដល់បាយបាយគុលភុំទៅគុកខ្លះមិនដែរយកក៏ទៅទៀតអ្ហ៎ខ្ញុំលើកអត់ទេលើកអត់រួចទេលើកទេចុះឲ្យធំជាងគេហ្នឹងឲ្យមិនចោលហ៎នេះបងធំឲ្យខ្ញុំកំងប្រុសឲ្យម្អូនស្រីមកឲ្យវាលើកយីខ្ញុំអត់លើកខាងស្រីមានអត់ឲ្យលើកបាទប៉ិនល្អីឯងលើកយកឲ្យម៉ែដាំអត់ខ្ញុំអត់ចូលបាក់កដានេះឡាលើកនេះឡាលើកវិញលើកអត់ចាំឲ្យលើកស្រួលបងនេះលើកស្រួលបងស៊ីម៉ងមកនេះអើយ
25គីឡូស្អាទៅមើលតែលេខរត់ក្រោះអូអេកុំប្លាយទៀតអីអីចេះលេខប្លាយទៀតចូលទៅលឹងអាចាំយកចាំអូរាំរៀលរាំនេះស្មានតែមិនបាយញ៉ាំនេះមកជួយលើមកលើដាក់វាកូនរាំមកគ្រឿងជួយលើដាក់ស្មាបងព្រោះអើឯងកំពុងព្រមលើម្នាក់ឯងទៅខ្ញុំមិនអីលើតែពូឯងនេះយ៉ាប់ណាស់អើយ៉ាងាប់តែអូយអោអាយអស់ចម្រោះឲ្យមានតែម្អូននេះចុងក្រោយគេណាហែញ៉ៃកូនប៉ុណ្ណាម៉ាំអូនចាំម៉ាំអូនអត់ទេខ្ញុំហាចាមកចូលមកកូនបើបងបងវាមកកាត់កូនចូលមកអូអូចូលមកដាក់ស្មាមកដែរអូអត់ទេណាអើយបងមកណាកូនមិនបានយកដាក់បាយស៊ីអ្នកម៉ែមកបាយនេះមិនយកកូនដាក់បាយស៊ីអ្នកម៉ែខ្លួនស្អីម៉ែមកជំរាបសួរទៀតកូនឯងហាត់បញ្ជីគុណបានសម្បត្តិហើយសាគូតជ្រុងកាត់រោឯងកាត់រោយលៀងឯងខ្ញុំណាមកវៃទៅណាទុំទៀវអើទៅណាអ្នកអើយអូយមែនទេកូនខ្ញុំវាឈឺមែនទុំមែនទៀវអីទេខ្ញុំឈឺឈឺឯងឈឺស្អីគេមុខស្លែងមុខស្លាំងចឹងសៀមសស៊ីសៀមសហមឯងអើយហេបើមិនចេះនិយាយចឹងក៏និយាយដែរនិយាយតែឯងថាសៀមសស៊ីសៀមសហមហមគេប៉ុណ្ណឹងឲ្យខុសដែរវៃគេខុសទូរស័ព្ទហ្នឹងមិនញ៉ាំមិនមិនមិនកូនខ្ញុំវាឈឺគិតថាយកទៅពេទ្យមួយថ្ងៃមួយថ្ងៃឈឺឈឺអត់ឈប់នឹងឈឺមុខស្អីទេឈឺឈឺស្លែងស្លាំងអស់ហើយឈឺរហូតមួយឆ្នាំមួយឆ្នាំឈឺម្ដងដងឈឺឈឺលួសពេលឡាមួយអាទិត្យនៅផ្ទះមួយខែនៅពេទ្យដែរអញ្ចឹងមិនអស់លុយអស់អីងាប់ហើយចុះក៏អាសាឈឺហើយចុះមិនដូចខ្ញុំគ្រួសារខ្ញុំទិញបានធានាសុខភាពមានបានធានាសុខភាពអង្គការសមាគមគាំពារសុខភាពសង្គមមានគម្រោងរ៉ាប់រងធានាសុខភាពដល់សង្គមទិញបានដូចខ្ញុំមួយទៅម្នាក់មកក្នុងមួយឆ្នាំអស់តែតម្លៃតែលក់មាន់ពីរទេគឺមើលយើងក្នុងមួយឆ្នាំហ្នឹងហ្មងក្នុងម្នាក់ស្រួលណាស់ស្រួលខ្ញុំមិនស្រួលមិនអីមិនខ្ញុំដឹងទេប៉ុន្តែគ្រាន់ថាអ្នកកូនខ្ញុំនេះខ្ញុំត្រង់យកទៅបន់លោកតាបន់លោកតាសិនទៅម៉េចបន់លោកតាសិនណាកុំឲ្យបន់លោកតាជឿតាមខ្ញុំបើមិនចង់ឲ្យក្រីក្ររសាជំងឺនឹងយើងទិញបានទ្រសុខភាពទៅគិតមើលម្នាក់ក្នុងមួយឆ្នាំអស់តែលក់មាន់មួយមាន់ពីរគឺយើងមើលអស់ថ្លៃចរិយាពេលមួយឆ្នាំអត់ទេអត់ជឿទេរឿងពិតណាមីងណាអត់ជឿយើងទេប្រាប់ឯងហ្នឹងតោះកូនខ្ញុំឈឺពេកអីគេជឿអត់ទេតោះបាក់ទៅហូបបាយហូបទឹកតោះចូលក្នុងលោកអង្គឌូអ្នកតាក្ហមកមែន DJ អីខែសាទឹកដីនឹងបានសក់ក៏ព្រោះអ្នកតាគេឆ្លោះដីប្រពន្ធគេមកបន់អ្នកតាដោយសារអ្នកតាយេធ្វើអីក៏ខុសហើយតែហៅមិត្តភ័ក្ដិមកលេងហៅឡូមិត្តភ័ក្ដិនៅស្រុកខ្មែរគេអុចភូកមកEvery day ទៅឲ្យបាត់ទន្លេជួបជាមួយស្រីស្នេហ៍សិតតែប៉ែរាល់ថ្ងៃចុះចុះចុះអូអូលឿនអានេះមើលផ្លែតមកកប្រុកម្លាច់បាយគ្នាហើយហៅមកបើឲ្យសំជុំអើហាមានកម្មវិធីធំឯងនៅពេលមួយទៀតនៅមួយទៀតអូស៊ីជាអូស៊ីរត់ទៅឆាឆាHey! Hey! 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 Hey!
អូផ្លាញ់ហីអាយកាត់ឈឺបាត់ធឺអមធឺហើយអូជីអូសុយសុយប្រៃអីហ្នឹងយាយខ្មែរទៅអីហ្នឹងអីហោមិនអាអត់យល់ហីកាត់អីនឹងមាសមែនយកមាសមកធ្វើអីវិញយកមាសមកធ្វើអីមែនមាសទេខ្នើយទេហ៎បានយកខ្នើយអីយកខ្នើយមកស្អីស្គួតចាយកណាដេកហ្នឹងចាប់អើយមកដល់ទឹកដីឯងនៅអង្គុយមានកម្មវិធីធំអុយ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 នឹងហើយមានកម្មវិធីមកគេថាឥឡូវនេះទៅខ្មែរខែហ្នឹងគេកឋិនណាឋិនណាមកលេងកឋិនគេតែពីខែទៀតចូលដល់ខែឯងកើតពេលផ្ដេកណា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 អុយសិនណាកម្មវិធីធំបន់ដល់កណាហើយហើយផឹកតែហ្នឹងអូផឹកតែអើតែហៅមកពីសុកក្រៅមកផឹកតែលេងអេមកផឹកតែថតផុស Facebook វិញអើថតផុស Facebook អើតែថតសិនងោនឹងម៉ាអ្នកឡាចើអបា3អ្នកយកនេះអូទូសាប់អស់ស្មោហើយហ្នឹងអូយ៉ាងមកទាញផាច់អត់ចេញសោះតែច្រឡំផ្លេចបញ្ចូលហីវល់រាល់ថ្ងៃហ្នឹងវល់អូខែហ្នឹងវល់ហ៎ចេញដល់នេះជុំកឋិនឯងចិត្តដល់តែខែ12ហ្នឹងព្រាតហៃមុននោះអែលមើលក្មេងហៅគ្នាមិនហៅឯងទៅផងឯងជន់ដល់ដៅទេដៅហើយខែណាបន្តដៅទៅថ្ងៃម៉ានេះជាង10អីហ្នឹងតាមមើលទៅចឹងស្គយទៅអូដៅចូលណាំចិនហ្នឹងថ្ងៃ10នេះដឹងម៉ានេះវាអត់ច្បាស់តែទៅជាង10ហ្នឹងមិនដល់ដៅដៅអីដៅចូលណាំចិនហ្នឹងអូចូលណាំចិនដៅអីដៅអីអីចេះស្ងល់ដៅដៅឯងមានដៅអីហ៎ណែអីពេលតនេធ្វើអីពេលតនេជាងអកដងហ៎អីតើណូអែលទៅជាងអកដងអាបើលុយឆ្លៀតចាំកូនណាណែឯងតនេកាត់សក់លេងការហ៊ូគេអត់សួរខ្លាំងខ្លាប់គេមុនថាហើយទៅចោធ្វើអីក៏ដែរចាំពេលតនេហ៎តនេធ្វើអីតនេនេះប្រាដៃហ៎អីតែប្រាដៃមិនវិញប្រាដៃទៅសេរឿងអូយ៉ាងហ្នឹងទៅរឿងទៅអីអ្ហាណែរដងអត់ដាល់ស្ងាត់ទេមកសែននេះសែននោះឯងខ្ជិលស៊ីក៏តែមិនដាល់បានស៊ីម៉ាត់ទេហ៎តែគេសែនហើយអស់ធូកតន់គេស៊ីអស់លីងអានេះមកពីយើងអត់វត្តទេវត្តនេះខ្មាស់គេអាណាចទេយកស៊ីមុខគេមុខឯងមកហ្នឹងព្រាតមករដងអូដល់មកពីណាយាយសាច់ឈាមបែបគេសែនឲ្យញឹកណាស់ហ៎អូសែនក៏គោកអត់ចេះខ្វះអឺចឹងមកសាច់សាច់ដែរសែនតែគេយើងដើរបានស៊ីអឺពេលចឹងទៅមកឈ្ងុយអូហុយក្តៅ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 យាយអត់មានដើរគេមកបែបបនអីទេមកមករើសដោះមកហ្នឹងអាសាមកយ៉ាងណាអូឯងនេះខាងនេះមករៀបរឹកសាគឺរៀបរឹកទៅទៅពេទ្យវិញយើងមកអីអើយមកបនលោកតាទៅពេទ្យស្អីទៅពេទ្យជាផងមកហើយចូលមុនណាអើទៅពេទ្យគួយគួយគួយខ្វាញ់គួយលោកតាអើគួយនឹងចង់ហៅខ្មៅអញទៅគួយនឹងគួយនឹងមកឯងខាត់មកខាត់នឹងខាត់ទៅកូនអឺអីចុះស្អីឈាមស្អីហ្នឹងណាតែម៉ែលោកតារីអីតាណាំមានឈាមនេះប្រូចស្លាក់ឈាមតែកូនយាយអីមិនមាន
មានពងជើមុនដាច់គូលលោកតាអើយលោកតាមកនេះគឺថាខ្ញុំនេះទិញចេកមួយស្និតមកថ្វាយលោកតាលោកតាគិតមើលថាខ្ញុំនឹងវាមិនម៉ាយយូរឆ្នាំហើយគិតថាមកឲ្យលោកតានឹងយល់ចិត្តយល់ថ្លើមផងណាលោកតានេះតែក្រោយអានេះគិតយកមួយស្និតនឹងយកមកបំបាក់កម្លាំងឯងចោលមកហើយជួយជួយខ្ញុំផងទៅជួយបាននេះបើកូនឯងបានលោកអាចលោកតាអើយជួយខ្ញុំផងទៅថ្មីអ្នកតាខ្មែរណែណែណែកំឡុងដល់ទេនោះអីនោះមកទៅរួចទៅសាន់តែខ្លួនវាយណែអើយស្អីចេះណែលោកតាខ្ញុំដោះម៉ៃខ្ញុំនិយាយម្ដងម៉ៃនិយាយទៅនៅចាំមើលតាអើយខ្ញុំជម្រាបលោកតាទាំង3ហ្នឹងណាថាខ្ញុំនឹងកំមាយអឺចង់មកប្តីមកជួយមើលរៀងខ្ញុំបន្តិចមើលវាមិនដែរមុំឆាន់ណាហើយអេងឆាន់ឆាន់ឲ្យមើលមួយស្លេកច្រឡំមួយឲ្យមើលនាងមួយនៅមុខអញនេះផងយ៉ាឆាន់ឆាន់មិនចាត់បែកមើលម៉ែម៉ែលោកតាតប់ដាក់ម្ដង3ម៉ែអើមែនវ៉ៃខ្ញុំមិនយាយប៉ែបាក់ខ្ញុំជាខ្លាំងបកាយមកខ្ញុំតែនិយាយយកមកថ្វាយលោកតាតែឥឡូវអត់មានកន្លែងនេះមកឯងដោតជាប់ចេកទៅអត់ទេរត់ឡើងដាក់ត្រឹមត្រូវយើងតិចនេះមកវិញដាក់ឡើងនោះបាទល្អតិចអើដាក់ឲ្យល្អមើលទៅអើយ៉ាលោកតានេះមើលទៅស្តៀងមាន់វៃខ្វះកន្លែងសោកហ៎មាន់លោកតាកោះមាន់អើអោនមកអោនមកអញខំអានេះខ្មែរគេហៅស្អីសេមាន់ម៉េចអីមិនពួកមិនមកលោកតាអីជួយខ្ញុំផងណាលោកតានៅចិត្តនឹងហើយនិយាយគ្នានោះទៅម៉ែម៉ែមានធំក្លិនស្អីម៉ែក្អៀតណាក្អៀតមានស្អុយអីហ៎អត់ហងធំដូចក្លិនមិនអីមីអូនមានបញ្ចេញខ្យល់អីកូនហៅតំឡាងផោមានទេអឺមានតាហ៎គេអត់ដឹងអីហ៎នឹងមកម៉ែនឹងមកពុកប៉ុណ្ណាទៅចង់ស្គយអូអ្នកតាមិនអត់កំណត់ទេអូនអញខ្ជិបអញឲ្យត្រឹមត្រូវណាស់ណាបើ3អ្នកមានហងទេណែអានេះបងដឹងអីហ៎អត់ទេសង្ស័យរឿងបាក់បាក់ចេះលោកតាអើយខ្ញុំនេះនិយាយការពិតទៅកូនខ្ញុំនឹងវាឈឺពេកខ្ញុំវាក្រអស់ទាំងលុយមួយថ្ងៃមួយថ្ងៃមើលតែកូនអូយរស់ស៊ីបានបន្តិចតួចលុយកាក់មកនឹងមើលតែជំងឺវាមិនដែលចេះសល់លុយគេពីក្រនោះក្រក្រក្រងវាមើលវាឈឺនឹងហ្មងធ្វើម៉េចទេលោកតាអើយជួយផងខ្ញុំមិនបាច់ចាំមកបន់លោកតាទីអត់ប្រយោជន៍ទីនេះអានេះឈឺអត់បានផងនេះបាទហើយបាទហើយខ្ញុំឲ្យម៉ែឯងទៅពេទ្យអត់ទៅទេឃើញហីបើថាងាកឈឺងាកឈឺខាត់ពេលវេលាខាត់លុយកាក់ច្រើនចឹងទេនោះទៅទិញបានធានាសុខភាពទៅចំណាយអស់តាមន់មួយមន់ពីរបានរយៈពេលមួយឆ្នាំក្នុងម្នាក់ទៅពីគ្រូពិនិត្យជំងឺដោយអត់គិតលុយបានទទួលណែឡានសង្គ្រោះពេលមានករណីសង្គ្រោះបន្ទាន់អត់គិតលុយអឺម៉ែស្រួលណាស់អូយនាងត្រូវហើយហើយមិនទៀតមែនមួយទៀតក្នុងម្នាក់តាមន់ពីរទេក្នុងមួយឆ្នាំ
មានសម្រាប់ព្យាបាលក្នុងទីពេទ្យនេះបជាមិនយកមន់ទៅទិញទេណាទៅហើយលក់មន់លក់មន់ណឹងណឹងយកមន់ពីយកដុំសម្រាប់ព្យាបាលក្នុងទីពេទ្យហើយវះកាត់អីសេវាអីអត់មានអស់លុយទេណឹងអត់អស់លុយទេជាពិសេសពិនិត្យអេកូសាស្ត្រនិងវិភាគឈាមតាមបច្ចេកវិទ្យារបស់ពេទ្យអត់បងប្រាក់ទេមានតែម៉ែម៉ែពីអូនយើងនៅសល់មួនយើងមកត្រង់តែកូននេះយើងមិនមកលក់មួនតាកូនតាយកចូលពីអូនទៅលោកតាទៅទៅកន្លែងនេះតែម៉ែលោកតាខ្ញុំលាលោកតាយកយកមកវិញកូនលោកតាអើយទុកឲ្យអូនញ៉ាំតែផ្លូវលោកតាខ្ញុំលាហើយលោកតាមកម៉ែម៉ែមកមកកូនអឺបាអើយនេះទៅតោះយើងសបោស៊ីណាអើយហាទៅនាំទៅទិញបានគេនេះមកមកសាថ្ងៃមុនកាន់នេះអើយថ្ងៃមុនកាលម៉ែ3ថ្ងៃហ៎អត់បានប្រចោតមែនណាអើយអ្នកមតស័កទៅបាយត្រីបែកក្បាលមួយមិញមតស័កចាក់កាវ៉ាក់តោពីសាវ៉ាកាសង្ឃូចាក់យ៉ាងវិញឆ្ងោជក់ឆ្ងាញ់ណាស់ចាក់ទុកអីចាម៉ែតតកូនមិនដឹងចុះឲ្យបីមកទៅឈួតចាំមើលឯងស្អែកខ្ញុំតែកែម្ដងស្ងើអើយអូខ្ញុំសប្បាយចិត្តណាស់បានងើបពីឈឺវិញណាមិនដែលល្អទៅស្រស់ស្រាយម៉េះអើតាងាយសួរជីចាជីអីអូហៅសិនជីស្រស់ស្រាយឥឡូវហ៎ស្រស់ស្រាយហើយបានណែណែពាក់មីឯងបញ្យលណែនាំអារឿងនេះបានសុខភាពអីនោះខ្ញុំទៅបាទបានតែសុខភាពនេះគឺជារឿងប៉ិតបើបងប្អូនចង់ដឹងព័ត៌មានច្បាស់បងប្អូនអាចខលទៅលេខ012 3390 27បាទ012 3390 27គឺធានារ៉ាប់រងជំងឺរបស់លោកអ្នករយៈពេល1ឆ្នាំអស់ប្រហែលតម្លៃ1,000-1,200តែប៉ុណ្ណោះបាទជារឿងប៉ិតតែម្ដងបាទអរគុណប៉ុណ្ណឹងយើងមានប៉ុណ្ណឹងទេណាចាមានប៉ុណ្ណឹងកម្មវិធីនេះគឺទួលចាចាចាងងអើយអូនញ៉ាំតែកំមុំទេមកមកមកចឹងអរគុណណាណាចាបាទអរគុណបាទរឿងកំ pl ែងផ្លៃសិនមិនដល់ចប់រង់កំហុសឆ្គងសូមមេត្តាកតេបៃតោបើសិនបងប្អូនត្រូវការខ្ញុំបាទ